Hledano, kolik najde? Kde jsou nohy? Kde no. Tu se ke. Oj, ma bra ai ina ba no. Ne da tap na ba ni oi fit ti ai ko ye di te mo bi se po po pe ko ba to no su an di ko. Hai ta rein, ma te mo po po ne. Ne ka te. Bu ba cha na, to ma bi pa no. A oj, te pa te. Ko so ko pe bi mo mo no me te pa pa ti no ti no. Oj, te pa te no ko ni. A o pa pa ti no so ko pe bi mo mo ne ne. Te me te pa no. មែនអីក៏វិញកាន់អត់ធ្វើទូខ្លួនណាឃើញផ្្វាត់ផ្្វាត់ហ្វាក់ផងអីផងទៅជួឈាមជួអីមើលហ្នឹងអើយមកតែទៅប៉ែហ្នឹងមកតែប៉ែថាម៉េចអូមានម៉េចប៉ែខាងនំឡើងឡើងច្រើនណាញោមអើមកឡើងប៉ែថាឡើងឡើងអីទៀតខ្លះឡើងណាស់អីខ្លះ We violin going up no man ទៅមើលឡើងច្រើនឈាមក៏ឡើងញ៉ាំអាស៊ីតឡើងបាទបាទខ្លាញ់ឡើងអូឡើងទីបាទអូយអូនឡើងក្លោឬក្លោនោះក៏ឡើងអូអូឡើងច្រើនណាស់ហើយមើលអូឡើងគប់មកហើយយ៉ងៗមួយឡើងឡើងណាស់ញោមអូអាមិនតែវាប៉ាត់គេឲ្យឆ្នាំអីមកលេងទេណាមើលឆ្នាំអីប៉ិនចេះតែហូតតែតែគួយទៀតយ៉ាងម៉ងទៅក្នុងទៀតបាទបាទតែបាទបាទអំបីតាំងយ៉ងទៅប៉ាត់ហ្នឹងអំបីប៉ាត់គេឲ្យឆ្នាំហើយអីបោះលេងទេណាឆ្នាំអីនិយាយតែឆ្នាំហ្នឹងបាទកញ្ញាអោយបងគេអោយទេអោយអោយឆ្នាំមកទៅបែបផងប្រណិតឃើញខាងណាគប់មកហើយអោយឆ្នាំអោយទៅមកទេចុះយីឆ្នាំគេមកអោយប៉ុន្តែដូចជាគេអោយជាយប់មកអូអូមកមកគេថាខ្ញុំឡើងហ្នឹងវាឡើងវាច្រើនមកបាទបាទប៉ុន្តែអាមកមកទៀតយកអត់ឡើងគ្រួយមើលមកទៀតឡើងគប់មកថយនឹងមកទៀតមកមកស្អីទៅអាមកមកទៀតហ្នឹងនេះងពេបខាងដងទីកោមកមកទីណាណងតែគេអាណងអាមកមកទីអាណងគូអែទៅទៅមិនចាំដល់ស្អីទេណាណងអាណងស្អីមកដល់សិនអីអាណងពុកតប៉ុណ្ណឹងគុំជួដតាមវិញតំតំអឺអូនេះតែតោវិញបងខំឆ្ងល់មើលចាក់ទៅមកវិញបើចាក់ទៅបងខំបែបហ្នឹងគេឲ្យនំហ្នឹងអាសារុងពេកអូចង់អែកឲ្យពូពេកគេឲ្យរួមមិនកុំបងរួមនេះទៅរួមមិនហូបពីមិនដឹងលោកដៃគោរួមមិនលោកអត់ទៅរួមមិនចុំមិនមកមកបងតោវិញមកដៃវិញអូស្ទឹងបានហូគ្នាហូគ្នាមកគេនោះបានរួមគេនោះបានអីធំអងតោវិញឡើងឡើងវិញអងហូមិនគូទីឯងបើអាតោមឡើងមកនោះផ្លាគូទីមិនអាក្រាញ់គូឡើងអាស៊ីតគូឡើងអុយអាឈាមគូឡើងហ្វាក់តោឡើង